សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើគុយទាវខគោឥឡូវនេះត្រឡប់មកមើលពីរបៀបធ្វើរបស់ម៉ែសវ៉ាន់តែរបៀបធ្វើតាមគ្រូសាស្ត្រមួយអត់ដូចគ្នាទេណាបងប្អូនយើងហូបរសជាតិខុសៗគ្នាធ្វើក៏ខុសៗគ្នាដែរខ្ញុំលេងគ្រឿងផ្សំរបស់ខ្ញុំឲ្យឈ្ងុយខ្ញុំដាក់ប្រេងឆាក្នុងផ្ទះប្រេងឆាធម្មតាក៏បានដែរតែនេះជាប្រេងឆាម្ទេសដាក់ខ្ទឹមសខ្ទឹមក្រហមឆាឲ្យឈ្ងុយបានដាក់ស្ករត្នោតកូរស្ករត្នោតឲ្យក្រហមបានខ្ញុំដាក់ម្ទេសឆាចូលពីឆាយើងស្លគ្រាកូរចូលគ្នាឲ្យឈ្ងុយឲ្យក្រហមបានដាក់គ្រឿងដែលខ្ញុំលាងហើយនេះចូលទៅសាច់គោខ្ញុំប្រើសាច់គោច្រឡេះហើយខ្ញុំទិញឆ្អឹងជំនីគោយកមកធ្វើទឹកស៊ុបទុកដាក់ក្នុងខគោឥឡូវនេះដាក់សាច់ចូលឆាសាច់ចូលគ្នាឲ្យសព្វគ្រឿងផ្សំដាក់ទឹកត្រីប្រេងខ្យងហើយបន្ទាប់មកនេះទឹកប៉េងប៉ោះនោះចង់ប្រើក៏ប្រើតែខ្ញុំគាត់បង្ហាញតែខ្ញុំអត់ប្រើទេសាច់ឡើងក្រហមហើយខ្ញុំគ្របកម្របឆ្នាំងបើកភ្លើងតិចៗដើម្បីឲ្យវាមានចូលជាតិថែមប្រេងខ្យងទៀតទឹកស៊ុបនេះគឺដងដាក់ចូលនៅក្នុងខគោអូរសជាតិកាន់តែឆ្ងាញ់បងប្អូនអើយជីវិតនៅស្រុកគេពិបាកណាស់បើចង់ហូបអីត្រូវតែធ្វើខ្លួនឯងបើមិនធ្វើខ្លួនឯងទេគឺមិនបានហូបទេពិបាកណាស់ជីវិតមួយនេះថ្ងៃនេះមានតែប៉ុណ្្នឹងទេបងប្អូនសូមជម្រាបលាអូជីវងឯដាំខ្លួនឯងណាមើលទាំងផើងយកមកបងប្អូន